បាទលេងជើងម្នាក់មួយសិនសម្រាប់ទឹកមួយពីរដៃមួយជើងទៀតរបស់បាទកីឡាករអេរ៉ង់បាទចូលឆ្វេងស្ដាំពីកីឡាករអេរ៉ង់ដៃលឿនញាប់ជាងម៉ាស៊ីនប៉ុងមួយដៃរកពីរដៃបីដៃបួនដៃទៅហើយហក់ជង្គង់កែងចូលដៃភក្តីអើយចូលដៃភក្តីគុណខ្មែរអើយជង្គង់អូបាទសំលេងហូកងរំពងគ្រប់ត្រដល់គុណខ្មែររបស់យើងណែមួយដៃតាមចូលពីភក្តីគុណខ្មែរធាក់មួយជើងមួយដៃទៀតម៉យម៉យកែងជង្គង់ចូលលោកកញ្ញាកដាលមួយបាត់ បាទបែកបាត់ទៅហើយបែកហើយបាទកីឡាកររងតាមចូលភក្តីភក្តីតាមភក្តីតាមមួយដៃជង្គង់ភក្តីគុណខ្មែរជង្គង់ភក្តីគុណខ្មែរហូមួយបងប្អូន Mukoso. One, two, ក៏ក្រើក three, 3 four, 4 five, 5 six, 6 seven, 7 eight. 8 បានត្រឹម8តែម្ណោះបាទជន្ទល់ទ្រមិកែនអភក្តីគុណខ្មែរកែងភក្តីគុណខ្មែរកែងភក្តីគុណខ្មែរចាប់កាច់ក៏យកយកយកប្រខាន់ពឹសាឡាចេញឲ្យរួចពីកីឡាករបាទអ៊ីរ៉ង់បាញ់មិញអូបែកហើយបែកឈាមហើយបាទអត់បញ្ហាទេភក្តីនៅតែបុកចូលបន្ថែមកែងតាមចូលពីភក្តីភក្តីកែងភក្តី តាមចូលពីភក្តីគុណខ្មែរមួយដៃរបស់ភក្តីគុណខ្មែរអោបជួបកែងពីកីឡាកររងភក្តីអោបទម្លាក់ចោលញ៉ាំភេសជ្ជៈបើកម្លាំងមួយត្រង់ឆ្ងាញ់រសជាតិដិតជ្រៅហក់មួយដៃពីកីឡាកររងតាមចូលពីភក្តីគុណខ្មែរពីរដៃហក់កែងរបស់ភក្តីគុណខ្មែរកែងប្រខាន់ពុសិលាអត់ត្រូវបាទពីកីឡាកររងមួយដៃឆក់បានម្ដៃ ពេលស្ដាំ1 2 1 2 1 2ក្លែងនេះពេញពេញពីកីឡាកររងមួយដៃមួយទៀតផឹកដីថើយកចំហបន្តិចសិនហឺមួយដៃរបស់កីឡាកររងអត់ដល់ផឹកដីគ្រឹះថ្មីណាស់ចូលមួយដៃរបស់ផឹកដីពេលស្ដាំ1 2ណែបាទផឹកដីចូលបន្តទៀតញាក់ញាក់ លោកលើមកពីកីឡាកររងតាមចូលពីភក្តីគុណខ្មែរទាត់ជើងក្រោមពីភក្តីគុណខ្មែរញាក់មួយដៃពីរដៃអោបទៅហើយកែងប្រកាន់ពីស្លាក្លោកជង្គង់ភក្តីបាទទៀតបាទទឹកទី2 round 2កីឡាករបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាឬសរសេរកញ្ញាំពឹសភក្តីគុណខ្មែរបង្គោលខៀវកីឡាករមកពីប្រទេសអ៊ីរ៉ង់បាទម៉ាឌីសារីហ្វីបាទញាក់ញាក់មួយជើងរបស់ភក្តីសក់វិញញាក់ទាត់មួយជើងរបស់ភក្តីគុណខ្មែរ ទាត់ក្រោមទៅមកម្នាក់មួយជើងអញាក់ចូលមកពីកីឡាកររងចេផាត់មួយជើងរបស់ភក្តីគុណខ្មែរបាទចូលមួយដៃរបស់កីឡាកររងអត់ដល់ភក្តីចូលភក្តីគុណខ្មែរចូលញ៉ាំភេសជ្ជៈបើកម្លាំងមួយត្រង់ឆ្ងាញ់រសជាតិដិតជ្រៅពេលស្ដាំពីកីឡាកររង បំរុងប្រខាន់ពុស្លាចេញអផុតផឹកដីចូលបន្តទៀតមួយជើងរបស់ភក្តីគុណខ្មែរមួយជើងភក្តីគុណខ្មែរញ៉ាតាមចូលពីភក្តីគុណខ្មែរបន្តទៀតមួយជើងរបស់ភក្តីគុណខ្មែរហឺមួយជើង ភក្តីគុណខ្មែរទាត់បានល្អណាស់បាទហក់ទាត់ក្រោមពីភក្តីបៃលើពីកីឡាកររងមួយដៃពីកីឡាកររងអេរងដៃលឿនចូលឆ្វេងស្ដាំជង្គង់អេឡង់។ ជង្គង់ភក្តីគុណខ្មែរជង្គង់ភក្តីគុណខ្មែរអូបាទល្អណាស់សម្រាប់អ្នកទាំងពីរបាទអំបោះឆៅមិនធម្មតាទេកម្មវិធីបាទ Boost Strong ដែលនាំជួយដល់ភេសជ្ជៈបើកម្លាំងមួយស្រងទាត់មួយជើងដល់ភក្តីគុណខ្មែរបាទញាក់ទាត់មួយជើងទៅមកហឺមួយជើងទៀតរបស់កីឡាករអរងទាត់ក្រោមពីភក្តីគុណខ្មែរអោបជាប់បាទលោកកញ្ញាកដាលធំរឿងរមនីចាប់ញែកបំបែក បាទតាមចូលបពីភក្តីគុណខ្មែរទាត់ជើងក្រោមអីរងគេបៃខាងលើបានមិនដៃបាទញាក់ទាត់មួយជើងរបស់ភក្តីគុណខ្មែរក្រុមជើងសេះចូលកន្លែងនេះចេញអត់រួចបាទបៃលើពីរដៃពីកីឡាកររងម៉ាឌីសារីហ្វីអូប្រកាសពុយសិលាអូ ភក្តីចូលគៀក មង្គលសប្រគល់បន្ត បាទទស្សនាជាបន្តទៀត ចាប់ទឹកទី បាទឈានដល់ទឹកទី3ដែលជាទឹកដឹងលទ្ធផលទឹកកាត់សេចក្តីសម្រាប់ទឹកនេះភក្តីគុណខ្មែរប៉ះជាមួយនឹងកីឡាករអរងបាទញាក់ញាក់ទាត់មួយជើងដល់ភក្តីគុណខ្មែរលោកវាយលើពីកីឡាករអរងចាក់ជន្ទរីមីមួយពីកីឡាករអរងម៉ាឌីសាហ្វីរី លោកវាយលើមួយជើងមកពីកីឡាកររងភក្តីគុណខ្មែរចាអត់បញ្ញាមួយជើងរបស់ភក្តីទាត់សោវិញពីកីឡាកររងហូតោះទឹក3ហើយបាទបន្ថែមលបឿនឲ្យខ្លាំងជាងនេះអត់ចៃឈឺចាប់ជើងជាប់ទាត់មួយជើងពីភក្តីអើយ ហក់សូមសម្លេងហូរឲ្យបានខ្លាំងខ្លាំងម្ដងទៀតបងប្អូនភក្តីបុកបន្ថែមមួយជើងរបស់ភក្តីណែអីយ៉ាស្រឡាញ់ត្រង់អាឌឺហ្នឹងអេរ៉ង់ថាកែងគេក៏មុតឡដែរហោះតោះលេងមកឆ្ងាញ់ហ៎ញ៉ាំពេលចាក់បើកម្លាំងមួយត្រង់ឆ្ងាញ់រសជាតិដិតជ្រៅអីយ៉ាមួយដៃបែបផ្កាត្រែងឌឺមួយសិនពីភក្តីគុណខ្មែរ តែឌឺកំភ្លេចវាយផងប្រយ័ត្នលោកកញ្ញាកដាធំរឿងរំនីពុមានមកឆ្ងាញ់ហើយអំបោះឆៅកម្មវិធីប៊ូស្រងយប់នេះណែល្អណាស់សម្រាប់កីឡាកររបស់យើងបាទទាំងកីឡាករជាតិនិងអន្តរជាតិវាយមកឆ្ងាញ់ជួយចិត្តមួយជើងរបស់ភក្តីគុណខ្មែរតាមចូលហឺហឺតាមណែទាត់ជើងក្រោមមួយជើងរបស់កីឡាករអូបាយបានម្ដងទៀតហឺយយអត់ឈឺទេបាទបាទហូមមួយបងប្អូនណែបាទសបាយសបាយណែអត់ជ័យឈឺទៀតបាទបាទអមកឲ្យមួយជើងក្រោមពីភក្តីគុណខ្មែរ ញាក់វាយទាត់មួយជើងចាប់ជើងជាប់ទាត់សងវិញពីភក្តីគុណខ្មែរអត់ជ័យឈឺដូចគ្នាបាទទៅទៀតបាទអេគេវាយគ្នាសបាយអញ្ចឹងណាបាទណែទៅទៀតហើយបាទមួយជើងដល់ភក្តីគុណខ្មែរទាត់កាប់គរលំដាវពីភក្តីគុណខ្មែរញ៉ាំភេសជ្ជៈបើកម្លាំងមួយស្រង់ឆ្ងាញ់រសជាតិដិតជ្រៅបាទ ទៅទៀតហើយបាទតាមភ្លេងរន្ទឿនហ៊ឺហ៊ឺមួយជើងរបស់ភក្តីគុណខ្មែរមួយជើងទៀតសបវិញពីកីឡាកររកអាយ៉ា ទឹកទី3ត្រូវ នៅសល់តែការប្រកាសលទ្ធផលជាផ្លូវការតែប៉ុណ្ណោះខ្ញុំបាទក៏សូមប្រគល់ទូរទស្សន៍ជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចា៎នេះខ្ញុំសូមអរគុណបងកលក្រហមឈ្នះកីឡាករបង្គោលខៀវដោយពិន្ទុ។